បើយើងមិនមានសទ្ធាច្បាស់លាស់ក្នុងកម្មផលទេយើងរៀងផ្អើលផ្អើលចេះទៅសួននេះទៅជីវិតខ្ញុំមិនទៅមុខទៀតដល់អញ្ចឹងបើគេប្រាប់ថាល្អឬក៏ជួទៅគេប្រាប់ថាមិនល្អទៅដេកភ័យទៅយកពាក្យគេនឹងមកត្រិះរិះពិចារណាហើយពិបាកចិត្តដោយសារពាក្យសម្ដីនឹងទៅអាហ្នឹងបើសិនជាយើងស្ដាប់ឲ្យយល់កំណត់ដឹងថាជីវិតសត្វលោកម្នាក់ម្នាក់នេះវាជាលទ្ធផលនៃកម្មចាស់ផងកម្មថ្មីពេលបច្ចុប្បន្នផងបើកម្មចាស់យើងល្អបូកជាមួយនឹងការប្រព្រឹត្តល្អព្យាយាមពេលបច្ចុប្បន្នវាជាបានល្អទៅប៉ុន្តែជីវិតនឹងវាមិនល្អរហូតអញ្ចឹងវាមានពេលត្រូវធ្លាក់ចុះមកវិញហើយបើយើងមានសទ្ធាមុតមមមានថាវាធ្លាក់ចុះក៏វាមានពេលធ្លាក់ចុះប៉ុន្តែយើងបង្សាងល្អធ្វើចិត្តឲ្យជ្រះថ្លាធ្វើចិត្តឲ្យផលផង់គោរពឪពុកគោរពម្ដាយធ្វើបុណ្យធ្វើកុសលអានឹងទឹកចិត្តល្អសកម្មភាពល្អពេលបច្ចុប្បន្នហ្នឹងវាជួយទប់ស្កាត់ខ្លះដែរអំពើបាបអាហ្នឹងបើយើងភាសាយើងហងាយគេហៅកាត់ឆុងយកអំពើល្អហ្នឹងទឹកចិត្តល្អហ្នឹងការប្រព្រឹត្តល្អហ្នឹងទៅកាត់មិនមែនទៅកាត់អីទេគឺថាអំពើល្អហ្នឹងវាជួយការពារយើងឧទាហរណ៍ថាបើយើងដើរផឹកដើរស៊ីយប់ប្រលុកផ្ដេសផ្ដាសបាបកម្មងាយនឹងឲ្យផលគួរថ្នាក់បើកបុកគេបុកឯងឬក៏មានរឿងរាវអីចឹងតែហ្នឹងយើងបើកផ្លូវឲ្យបាបកម្មឲ្យផលប៉ុន្តែបើយើងជាមនុស្សទទួលខុសត្រូវចិញ្ចឹមពុនកូនប្រកបដោយធម៌មើលថែពុកម្ដាយទៅយើងអត់ដើរទៅក្រៅដែលបើកឱកាសឲ្យបាបនឹងឲ្យផលទេអញ្ចឹងបុណ្យកុសលហ្នឹងវាទប់ស្កាត់មិនឲ្យបាបនឹងឲ្យផលពីព្រោះយើងអត់បានទៅប្រព្រឹត្តអីដែលបើកចំហទ្វារបាបនឹងមកឲ្យផលយើងអញ្ចឹងយើងចម្រើនបុណ្យផ្សេងទៀតទៅហើយយើងដាក់បាតប្រសង់បូជាផ្កាចំពោះបរតនត្រៃរំលឹកគុណព្រះពុទ្ធបទប្រសង់ទៅចិត្តរបស់យើងនឹងវាសម្បូរដោយសារធាតុល្អល្អដូចជាទឹកដែលមានសារធាតុចិញ្ចឹមអញ្ចឹងចិត្តនឹងវាអត់មានឱកាសទៅដេកភ័យដេកព្រួយពិបាកចិត្តមូម៉ៅតុកស៊ិចអាហ្នឹងសិតតែធាតពុលនៅក្នុងចិត្តអាហ្នឹងសិតតែធាតឆុងនៅក្នុងចិត្តដែរហើយបើយើងសម្បូរអាហ្នឹងឆុងហើយមិនបាច់គេទាយក៏យើងក៏ឆុងដែរឆុងត្រង់មូត្រង់ម៉ៅត្រង់ពិបាកត្រង់ភ័យត្រង់ព្រួយហ្នឹងវាធ្វើឲ្យឆុងព្រោះវាវល់ភ័យហីវាមានឱកាសណាបន់ណែណាចូលរួចពីចិត្តរបស់យើងនេះបើតែមានបន់នៅបាបវាមិននៅទេតែតែមានបាបនៅបន់វាអត់នៅជាមួយយើងទេហើយក្នុងចិត្តរបស់យើងនេះបើឧទាហរណ៍ថាយើងមួម៉ៅក្តៅក្រហាយស្មុគស្មាញអានឹងចេះតែមកអារឿងអាក្រក់ៗហ្នឹងចេះតែមកប៉ុន្តែបើយើងរៀនទម្លាក់គ្រឿងសៅហ្មងដាក់បញ្ចូលមកវិញនៅគុណធម៌បន់កុសលទឹកចិត្តល្អអានឹងបាបវាអត់ហ៊ានមកនៅក្នុងចិត្តទេអត់មាននៅក្នុងខ្លួនយើងឯងវាគង់តែមានបាបចាស់ឯណៃណៃយើងធ្លាប់ធ្វើកម្មចាស់មកវាមានពេលឲ្យផលនឹងយើងគេចមិនរួចទេសម្បីតែព្រះក៏គេចមិនរួចដែរអញ្ចឹងយើងមានសទ្ធាជឿលើកម្មច្បាស់លាស់អញ្ចឹងយើងអត់សូវរំជើបរំជួលព្រួយ
ចិត្តហួហេតចេះតែផ្ញើសេចក្តីសុខនៅលើពាក្យសម្ដីអ្នកណាអ្នកណីយើងជឿជាក់ច្បាស់នៅលើកម្មផលអំពើដែលយើងបានធ្វើទាំងបច្ចុប្បន្ននិងទាំងអតីតអញ្ចឹងយើងផ្ញើជីវិតរបស់យើងជោគវាសនារបស់យើងទៅលើអ្វីដែលយើងធ្វើមិនផ្ញើជោគវាសនាទៅលើមាត់គេទេ